នេះថាប៉ាដៃកូរ៉េខាងត្បូងលោកយូនសុកយុលបាននិយាយនៅក្នុងកិច្ចប្រជុំកម្ពុជាក្នុងឋានៈដឹកនាំនៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍នៅរាជធានីភ្នំពេញកាលពីថ្ងៃសុកទី11ខែវិច្ឆិកាថាការប៉ុនប៉ងឯកតោភាគីក្នុងការផ្លាស់ប្តូរស្ថានភាពនៅក្នុងតំបន់អាស៊ីដ៏កំពុងមិនអាចទៅទុយយកបានទេចំពេលមានភាពតានតឹងជុំវិញសមុទ្រចិនខាងត្បូងໄតវ៉ាន់និងការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែន លោកជួនបានលើកឡើងថាយុទ្ធសាស្ត្រអណ្ឌូប៉ាស៊ីហ្វិករបស់លោកគឺសំដៅជំរុញតំបន់សេរីសន្តិភាពនិងវិបលភាពដែលបង្កើតឡើងនៅលើសន្តិភពឯកលឺច្បាប់លោកបដិញ្ញាថានឹងជួយពង្រឹងកិច្ចខិតខំប្រឹងប្រែងផ្ឯកលឺច្បាប់ដើម្បីការពៀជាចំនួននិងធានានៅក្នុងគោលការណ៍នៃការដោះស្រាយដោយសន្តិវិធីតាមរយៈការសន្តិនិ។មេដឹកនាំកូរ៉េខាងត្បូងរូបនេះបាននិយាយនៅក្នុងសន្និបាតកថាបើកនៅឯកិច្ចប្រជុំកម្ពុជា។ សន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកគឺតកតងដោយផ្ទល់ទៅនឹងការរស់រៀនមានជីវិតនិងភាពរុងរឿងរបស់យើងរកការផ្លាស់ប្ដូរឯកតោភៀគីនៅក្នុងស្ថានភាពដោយកម្លាំងມັນគួរត្រូវបានអត់អោនឲ្យសោះជាចុងក្រោយលោកបាននិយាយផងដែរថាលោកនឹងជំរុញវិបលទ្ធភាពសេដ្ឋកិច្ចរួមគ្នាដោយប្អាយទៅលើសន្តិភាពធ្នាប់បើកចំហនិងបង្កើនកិច្ចសហប្រតិបត្តិការជាមួយបណ្ដាប្រទេសអាស៊ានដើម្បីបង្កើនភាពធន់នៃខ្សែសង្វាក់ផ្គត់ផ្គង់ពិភពលោកនិងសន្តិសុខសេដ្ឋកិច្ច គបបញ្ជាក់ថាលោកយុនបានអញ្ជើញមកដល់ប្រទេសកម្ពុជានៅវិលីងម៉ង1នឹង00នាទីរសៀលថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2022ដើម្បីចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំកម្ពុជាពាក់ព័ន្ធ